សួស្តីទាំងអស់គ្នាខ្ញុំសងនេះយើងមកសម្រាយរឿងមួយដែលមានចំណងជើងថាចាស់ថ្វាយឡៃអញ្ចឹងកុំឲ្យរងចាំពេលយូរតោះនៅពេលដែលអ្នកជំនួសរូបមន្តនេះហើយសាកល្បងវាចាប់តាំងពីវាជាស៊ីដោយសារតែណាសង្វន់វាត្រូវតែធ្វើដើម្បីអ្នកបានផ្លាស់ប្ដូរ style សក់របស់អ្នកដោយមិននេះក៏ដោយវាមានសំឡេងរំខានតាំងពីព្រឹកមកម្ល៉េះវាជាមុខដ៏សង្ហាភ្នែកច្រមុះមាត់តតែបំពេញបន្ថែមស្បែកសស្អាតដោយមនុស្សថ្លៃថ្នូរពាក្យបំពេញបន្ថែមសំដៅលើអ្វីមួយដែលបំពេញឬនាំមកនូវភាពល្អឥតខ្ចោះតាំងពីដើមមកបរិយាកាសរបស់ណាសង្វន់មិនសូវស៊ីគ្នានឹងបរិយាកាសជនបទនិងធម្មជាតិទេសូម្បីតែក្នុងភាពមិនស្រួលបែបនេះក៏ដោយក៏វាអាចទៅរួចដែលថាវាជាធម្មជាតិប្រហែលជាវាដោយសារតែអាកប្បកិរិយាសភាពរៀបសារនិងស្ងប់ស្ងាត់របស់គាត់ទោះបីជាគាត់ផ្ទេរការសិក្សាក្នុងអំឡុងពេលមិនប្រកបវិជ្ជាក៏ដោយសាកលវិទ្យាល័យ Princess of Gosol ដ៏ពេញនិយមរូបនេះអាចធ្វើឲ្យមនុស្សគ្រប់គ្នាក្លាយជាសម្ព័ន្ធមិត្តរបស់គាត់បានយ៉ាងឆាប់រហ័សណាសង្វូនតើអ្នកបានគេងគ្រប់គ្រាន់ឬនៅបានក្រោកឈរឡើងហើយសាកល្បងដោះស្រាយបញ្ហានេះពិតណាស់រងចាំមួយភ្លែតពិបាកពេកហើយលោកគ្រូពិបាកអ្វីម្ល៉េះអ្នកភាំងអ្នកនិយាយថាអ្នកបានគ្រប់លំដាប់វត្តភាពរហូតដល់ចម្ពោះបន្ទាប់នៅទីក្រុងសេអ៊ូលហើយឬនៅទោះបីជាយ៉ាងណាក៏ដោយខ្ញុំមិនទាន់បានព្យាយាមដោះស្រាយបញ្ហានោះពីមុនមកទេភ្ញាក់ពីដំណេកមានអារម្មណ៍ថាវិលមកអួតខ្លួនណាស់អ្នកជាមនុស្សអាក្រក់ចឹងឬយូជន់យ៉ងក្រោកឈរឡើងហើយសាកល្បងដោះស្រាយវាចា៎អញ្ចឹងធ្វើបានល្អនាងហាក់ដូចជាវង្វេងក្នុងគំនិតប៉ុន្តែមិនមែនទាំងស្រុងនោះទេយ៉ាងណាមិញនាងគឺជាលេខ1នៅក្នុងថ្នាក់របស់យើងលេខ1នៅក្នុងថ្នាក់វាជាសាលាមួយដែលមិនសូវល្បីមិនសូវមានអ្វីត្រូវនិយាយច្រើនទេប៉ុន្តែវាជាសាលាដែលខ្ញុំបានចូលរៀនណាសង្វូនកុំអោយការប្រុងប្រយ័ត្នរបស់អ្នកធ្លាក់ចុះដោយសារតែអ្នកបានចុះមកជនបទមែនឬតើអ្នកមិនខ្វល់ពីមោទនភាពរបស់អ្នកទេឬទោះបីជាអ្នកចាញ់នរណាម្នាក់មកពីវណ្ណៈទាបក៏ដោយគ្រូបង្រៀនចោះជន់យ៉ងវិញផាំងអ្វីនោះតើវាជាសម្លេងអ្វីលោកគ្រូថ្នាក់រៀនចប់ហើយរយៈខ្វន់បែបជឿនវាអាស្រ័យលើគ្រូក្នុងការសម្រេចចិត្តថាតើថ្នាក់រៀនចប់ឬអត់ឥឡូវនេះខ្ញុំពិតជាត្រូវប្រើបន្ទប់ទឹកជាបន្ទាន់ខ្សែក្រវ៉ាស្ទើរតែរលុងដែរអ្នកដឹងទេហេតុអ្វីធ្វើបែបនោះបុរសម្នាក់នោះពិតជាថ្នាក់រៀនចប់ហើយតើគាត់ដូចជាចៅមានរឿងអ្វីជាមួយបុរសម្នាក់នោះសូមយកកិច្ចការផ្ទះរបស់អ្នកមកសម្រាប់ពណ៌នេះជន់យ៉ងសំទោសដោយសារតែខ្ញុំគ្មានហេតុផលអ្នកបានដោះស្រាយបញ្ហានេះជំហានទៅម្ខាងអ្វីចេញពីផ្លូវខ្ញុំត្រូវការប្រើប្រាស់បន្ទប់ទឹកប៉ុន្តែអ្នកកំពុងរារាំងផ្លូវខ្ញុំសំទោសបុគ្គលិកលក្ខណៈឆ្លើយមែនទេសង្វូនអ្នកហាក់ដូចជាមានអារម្មណ៍មិនល្អវាមិនមានប្រយោជន៍ទេកុំនិយាយជាមួយនាងទេខ្ញុំគ្រាន់តែតើអ្នកមិនមានអារម្មណ៍ងុយគេពេកទេឬអាកាសធាតុល្អដូច្នេះវាកាន់តែមានអារម្មណ៍ថាដូចជានោះខ្ញុំចង់ចេញទៅក្រៅតែអ្នកកំពុងធ្វើអ្វីនៅចុងសប្តាហ៍នេះអ្វីមានអារម្មណ៍ធុញទ្រាន់ណាស់ហើយរបស់ដែលខ្ញុំពាក់លើខ្លួនរបស់ខ្ញុំវាគឺជារបស់ដែលហត់នឿយបំផុតខ្ញុំមិនមានសំណាងទេមនុស្សភាគច្រើននៅទីនេះគឺដូចខ្ញុំដែរមានតែម្នាក់ទេដែលខុសគ្នាប៉ុន្តែខ្ញុំជាមនុស្សអាក្រក់បំផុតក្នុងចំណោមពួកគេជាការពិតណាស់ហើយនោះគឺជាណាសង្វូនពេលថ្ងៃលិចភ្នំក៏ងងឹតយ៉ាងលឿនខ្ញុំមិនប្រកាសថាហេតុអ្វីបានជាខ្ញុំឡើងភ្នំហើយដើរតាមផ្លូវដ៏វែងនិងរដាប់រដុបនោះទេខណៈពេលដែលខ្ញុំអាចដើរតាមផ្លូវធំបានយ៉ាងងាយស្រួលជាអកុសលផ្ទះរបស់យើងមិនមែនជាបរិយាកាសសមស្របសម្រាប់ការសិក្សានោះទេវាដោយសារតែយើងមិនមានតុដើម្បីចាប់ផ្ដើមអ្នកអាចស្នាក់នៅសាលារៀននិងសិក្សាបានប៉ុន្តែបរិយាកាសនៅទីនោះមិនសមស្របសម្រាប់ការសិក្សាទាំងពីរនោះទេក្នុងករណីណាក៏ដោយវាគ្មានន័យទេទោះបីជាវានាំឲ្យមានការឆ្លោះប្រកែកគ្នាដែលមិនចាំបាច់ក៏ដោយខ្ញុំមិនចង់លេចធ្លោនោះទេ
ភ្លាមនោះខ្ញុំបានរកឃើញរឿងនេះកន្លែងនេះគឺនៅទីនេះផ្ទះហូរសម័យនេះដែលដូចជាឃ្លាំងជាកន្លែងដែលខ្ញុំបានរកឃើញនៅពេលដែលម្ដាយស្រវឹងរបស់ខ្ញុំតែកំភ្លៀងខ្ញុំហើយខ្ញុំរត់ចេញវាស្ងាត់ណាស់ដូចជារូងភ្នំអញ្ចឹងទោះបីជាវាជាថ្ងៃរដូវក្តៅនៅខាងក្រៅក៏ដោយតែដែលមានរាងដូចរូងភ្នំនេះនៅតែត្រជាក់នៅខាងក្នុងដែលវាដែលវាពិតជាអស្ចារ្យណាស់ខ្ញុំអាចផ្ដោតអារម្មណ៍និងសិក្សានៅទីនេះបានល្អជាងនៅផ្ទះឬសាលារៀនទៀតនេះជាកន្លែងដ៏ល្អបំផុតដែលខ្ញុំធ្លាប់សិក្សាស្ទើរតែគ្មានគ្រឿងសង្ហារឹមនៅសល់ក្នុងផ្ទះទេប៉ុន្តែខ្ញុំមិនត្រូវការគ្រឿងសង្ហារឹមដើម្បីសិក្សាទេដរាបណាខ្ញុំមានតុខ្ញុំអាចធ្វើការងារទាំងអស់របស់ខ្ញុំបានយ៉ាងស្រួលវាច្បាស់ណាស់ថាជាកន្លែងដែលធ្លាប់មាននរណាម្នាក់រស់នៅប៉ុន្តែវាហាក់ដូចជាពួកគេបានផ្លាស់ទៅរស់នៅឆ្ងាយកាលពីពេលមុនវាមិនមានបញ្ហាទេខ្ញុំសប្បាយចិត្តណាស់ដែលមានកន្លែងដែលខ្ញុំអាចសិក្សាដោយសន្តិភាពអ្វីដែលសំខាន់ឥឡូវនេះគឺថាវាជាផ្ទះទទេចាប់បាត់តាមពិតទៅមានមនុស្សម្នាក់ទៀតដែលដឹងអំពីផ្ទះនេះតួស្រីជួបតួប្រុសបរោយហ៎អ្នកនៅទីនេះហ្វុនបែបជីនជាសាលារបស់យើងទេបុរសល្បីឈ្មោះបំផុតនៅក្នុងសង្កាត់របស់យើងដែលមានកេរ្តិ៍ឈ្មោះអាក្រក់បំផុតថ្ងៃនេះអ្នកមិនបានមកសាលារៀនទេតើអ្នកគេនៅទីនេះមែនទេខ្ញុំធុញអ្វីក៏ដោយតើអ្នកចង់ញ៉ាំមែនទេនេះជាហ្គាសចល័តលេខ6ហើយមិនមែនទេតើខ្ញុំគួរបន្ថែមសុទ្ធទេចាអ្នកគួរតែបន្ថែមសុទ្ធដើម្បីធ្វើឲ្យវាផ្អែមដូចពេលចុងក្រោយដែលអ្នកធ្វើម្ហូបអញ្ចឹងណាដោយដែលអ្នកអាចមើលឃើញហើយខ្ញុំកំពុងប្រើប្រាស់ផ្ទះដែលគេបោះបង់ចោលជាមួយបុរសម្នាក់នោះ